បាទសូមជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាពីចម្ងាយពិសេសបងប្អូនសិក្សាថ្នាក់ទី11ណាអញ្ចឹងថ្នាក់នេះមកជួបនេះថ្មីទៀតហើយលោកគ្រូឈ្មោះញ៉ែមសុជាតិជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាមកពីសាលាប្រសិទ្ធសវ័តក្នុងកម្មវិធីសាលារៀនចំនួនថ្មីបាទថ្នាក់នេះយើងបន្តទៅបញ្ញត្តិថ្មីទៀតហើយក្នុងចំពោះទី1របស់យើងនិយាយអំពីប្រវត្តិសាស្ត្រពិភពលោកយើងបន្តដល់មេរៀនទី7ហើយដែលជាវីដេអូបញ្ចប់ណាយើងសិក្សាអំពីអំពើគឺអង្គការសហប្រជាជាតិណាតើអ្នកនាងប្រិយអរគុណមកហើយយើងនឹងបន្តនៅសិក្សាបញ្ញត្តិមួយទៀតនិយាយអំពីស្ថាប័នអង្គការសហប្រជាជាតិណាអតីតស្ថាប័នអង្គការសហជីវិតទាំងឯងមានស្អីខ្លះយើងចាំទៅមើលលម្អិតរបស់គ្នានៅពេលបន្តិចទៀតនឹងឯងប៉ុន្តែមុនយើងចាប់ដើមទៅការសិក្សាលម្អិតទៅលើខ្លឹមសារមួយហ្នឹងយើងបន្តទៅមើលសំណួរយើងតិចតទៅជាមួយនឹងការសំណួររំលឹកមេរៀនរបស់យើងណាតទៅជាមួយនឹងមេរៀនអង្គការសហជីវិតទាំងឯងនៅម៉ោងទី1តើលោកគ្រូសួរពីអីខ្លះយើងទៅមើលនៅដល់ខ្លួននឹងបានសួរពីយើងទៀតណាតោះតោះនេះមើលទៀតបាទនេះជារូបភាពអីដែរបងប្អូនយើងអាចមើលមើលថាតើជាសញ្ញាសម្គាល់នៅអ្វីដែរបងប្អូនអញ្ចឹងជាសញ្ញាសម្គាល់អីបងប្អូនមើលមើលបាទនេះគឺជាសញ្ញាសម្គាល់នៅអង្គការសហប្រជាជាតិណាអញ្ចឹងអង្គការសហប្រជាជាតិត្រូវបានបង្កើតឡើងនៅពេលណាត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1945ទៅក្នុងខែទី24ខែតុលាឆ្នាំ1945នោះឯងណាអញ្ចឹងតែមុនការបង្កើតនឹងឯងគឺមានការប្រជុំជាច្រើនលើកច្រើនសារមកម្ល៉េះគឺតាំងពីឆ្នាំ1944មកម្ល៉េះតែមានការប្រជុំច្រើនលើកច្រើនសារដើម្បីការបង្កើតអង្គការនឹងឡើងណាប៉ុន្តែនៅពេលដែលមានការផ្ដល់សច្ចាប័នចំនួន51ប្រទេសគឺនៅថ្ងៃ24នឹងឯងហើយតុលានឹងគឺមានការផ្ដល់សច្ចាប័នហូត51ប្រទេសអញ្ចឹងហើយក៏បានយកថ្ងៃទី24នឹងឯងជាថ្ងៃដែលប្រកាសរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិទៅណាអញ្ចឹងហើយបានជាអង្គការនឹងប្រកាសលើកការតែម្ដងថ្ងៃ24ខែតុលាឆ្នាំ1945អញ្ចឹងតទៅជាមួយនឹងអង្គការមួយហ្នឹងមានទីស្នាក់ការនៅណាមានទីស្នាក់ការនៅឯទីក្រុង New York សហរដ្ឋអាមេរិកបាទណាអញ្ចឹងយើងនឹងបន្តទៅមើលចន្ទងជាមួយនឹងខ្លឹមសារបញ្ញត្តិរបស់យើងចុងក្រោយនេះយើងជាបញ្ញត្តិចុងក្រោយហើយនៅក្នុងមាន17ហ្នឹងអញ្ចឹងបញ្ញត្តិរបស់យើងនឹងសិក្សាអំពីស្ថាប័នរបស់អង្គការសហប្រជាជាតិនេះណាអញ្ចឹងយើងនឹងមើលតទៅចំណុចមួយហ្នឹងវាពីស្ថាប័នអង្គការមួយហ្នឹងហើយយើងនិយាយពីសំណួរពង្រឹងពុទ្ធិបាទអញ្ចឹងយើងនឹងបញ្ចប់មេរៀនទី17នឹងឯងណា17នឹងយើងនិយាយអំពីអង្គការសហប្រជាជាតិយើងនឹងទៅមើលលំអិតតទៅជាមួយនឹងស្ថាប័ននីមួយៗរបស់អង្គការសហប្រជាជាតិបាទអញ្ចឹងមកមើលរូបភាពមួយទាំងអស់គ្នានេះណាអញ្ចឹងមកដល់ការសិក្សាលំអិតហើយទាំងអស់គ្នាអាចបើកសៀវភៅពុំមើលផងណាស្ដាប់ការបញ្យល់របស់គ្រូផងនឹងអាចមើលលំអិតកាន់តែច្បាស់ទៅលើការបញ្យល់មួយនេះឬក៏អាចមើលតទៅមើលរូបភាពមួយនេះណាអញ្ចឹងយើងមើលតទៅជាមួយនឹងរូបភាពមួយនេះតើចាស់ជារូបភាពអីជារូបភាពនៃស្ថាប័នអង្គការសហប្រជាជាតិនេះណានេះគឺជារូបភាពតំណាងឲ្យអង្គការសហប្រជាជាតិនេះគឺជាសមាជិកដែលជា member របស់អង្គការសហប្រជាជាតិដែលមានរហូត193ប្រទេសហើយមួយប្រទេសគឺជាថាតែមួយសម្លេងណាអញ្ចឹងតទៅជាមួយនឹងការបោះឆ្នោតគឺមួយប្រទេសស្មើនឹងមួយសម្លេងណាអញ្ចឹងតទៅជាមួយនឹងស្ថាប័នរបស់អង្គការសហប្រជាជាតិមានអីខ្លះយើងមកមើលទាំងអស់តែម្ដងនេះជាស្ថាប័នរបស់អង្គការសហប្រជាជាតិដែលនិយាយអំពីក្រុមប្រឹក្សាសន្តិសុខណាបងប្អូនឃើញទេចឹងក្រុមប្រឹក្សាសន្តិសុខគឺជាក្រុមប្រឹក្សាមួយដែលមានគេហៅថាជាស្ថាប័នធំមួយដែលមានសមាជិករហូត15ប្រទេសជាសមាជិកចិនត្រៃណានេះប្រទេសចិននេះប្រទេសបារាំងសំដៅណាប្រទេសរុស្ស៊ីនេះប្រទេសបារាំងនេះសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសណាអញ្ចឹងតទៅជាមួយនឹងប្រទេសទាំង5ហ្នឹងជាប្រទេសដែលជាសមាជិកចិនត្រៃដែលជាមិនមានការផ្លាស់ប្ដូរទេគឺបន្តរហូតតែម្ដងណាហើយបើជានិយាយពីសមាជិកមិនចិនត្រៃវិញគឺមានចំនួន10ប្រទេសដែលមានការបោះឆ្នោតរៀងរាល់2ឆ្នាំម្ដងណាចឹងសមាជិកអចិន្ត្រៃយ៍គឺមាន10ប្រទេសសមាជិកមិនអចិន្ត្រៃយ៍មាន10ប្រទេសសមាជិកអចិន្ត្រៃយ៍មាន5ប្រទេសអញ្ចឹងយើងបូកចូលគ្នាទៅក្រុមប្រឹក្សាសន្តិសុខហ្នឹងគឺមានរហូតដល់10 10
15ប្រទេសណាបាទនេះជាក្រុមប្រឹក្សាសិទ្ធិជាកាណាជាក្រុមប្រឹក្សាសន្តិសុខហើយនេះគឺជាលេខាធិការដ្ឋានណាទាំងអស់គ្នានេះអញ្ចឹងបច្ចុប្បន្នគឺមានអគ្គលេខាធិការដ្ឋានប្រមាណហើយមានរហូតដល់9រូបហើយអញ្ចឹងអង្គការមួយហ្នឹងគឺមានស្ថាប័នចំនួនប្រមាណជាបាន2ណានេះអគ្គលេខាធិការដ្ឋាននិយាយអំពីក្រុមប្រឹក្សាសន្តិសុខណាហើយនេះគឺជាអីគេគឺជាក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមណាអញ្ចឹងក្រុមប្រឹក្សាសេដ្ឋកិច្ចសង្គមក៏ជាស្ថាប័នធំមួយរបស់ប្រទេសរបស់អង្គការសង្គមរបស់អង្គការសហប្រជាជាតិដែរហើយនេះគឺជាស្អីគេគឺជាគេហៅថាតុលាការអន្តរជាតិណាអញ្ចឹងតទៅជាមួយនឹងតុលាការអន្តរជាតិយើងបានដឹងហើយគឺជាការបង្កើតឡើងតាំងពីឆ្នាំ1919មកម្ល៉េះនៅក្នុងសម័យដែលគេបង្កើតអង្គការសង្គមប្រជាជាតិណាអញ្ចឹងតទៅជាមួយនឹងស្ថាប័នរបស់ហ្នឹងគឺជាស្ថាប័នរបស់អង្គការសហប្រជាជាតិហ្នឹងឯងបាទណាអញ្ចឹងតទៅជាមួយនឹងក្រុមសាសនាកិច្ចមហាសន្និបាតឯហ្នឹងគឺជាគេថាការបង្ហាញអំពីស្ថាប័នធំៗរបស់អង្គការសហប្រជាជាតិណាយើងបន្តទៅមើលតទៅមានការបកស្រាយតែម្ដងណាថាតើស្ថាប័ននីមួយៗមានអីខ្លះយើងទៅមើលការបកស្រាយបន្តិចតទៅជាមួយនឹងស្ថាប័នរបស់អង្គការសហប្រជាជាតិបាទនេះអញ្ចឹងតទៅជាមួយនឹងអង្គការមួយហ្នឹងគឺមានស្ថាប័នធំៗចំនួនប្រមាណគឺមានចំនួន6ស្ថាប័នធំៗណាអញ្ចឹងស្ថាប័នចំនួន6ហ្នឹងឯងគឺជាស្ថាប័នរបស់អង្គការនឹងអង្គការមួយហ្នឹងដែលជាអង្គការចិនត្រៃតែម្ដងដែលមានការផ្លាស់ប្ដូរគឺសមាជិកគឺនេះពីស្ថាប័នតែ6ហ្នឹងយើងមើលតើតាមមានអីខ្លះនេះទី1គឺគេហៅថាមហាសន្និបាតអញ្ចឹងមហាសន្និបាតនឹងឯងគឺជាកិច្ចជំនួបរវាងសមាជិកទាំងអស់ប្រចាំឆ្នាំណាដែលមាន193ប្រទេសដែលបានចូលរួមនឹងឯងគឺធ្វើការប្រជុំជារៀងរាល់ឆ្នាំអញ្ចឹងមួយឆ្នាំប្រជុំម្ដងនេះជាមហាសន្និបាតនឹងគឺមួយឆ្នាំប្រជុំម្ដងហើយប្រជុំគឺមានការប្រើប្រាស់ភាសាចំនួន6ភាសានៅក្នុងនឹងណាអញ្ចឹង6ភាសាគឺបានបញ្ចូលគ្នាគឺនៅពេលមានការប្រជុំម្ដងគេប្រើប្រាស់ភាសា6គឺភាសាអង់គ្លេសភាសាបារាំងភាសាអេស្ប៉ាញភាសាអារ៉ាប់ភាសារុស្ស៊ីនិងភាសាចិនអញ្ចឹងភាសាទាំង5មួយនឹងអាចជាភាសាដែលគេប្រើជារួមតែម្ដងនៅក្នុងកិច្ចប្រជុំរបស់មហាសន្និបាតនៃអង្គការសហប្រជាជាតិបាទអញ្ចឹងយើងមើលទី2ទី2គឺជាអីក្រុមប្រឹក្សាភិបាលណាអញ្ចឹងក្រុមប្រឹក្សាភិបាលក៏ជាស្ថាប័នដ៏ធំមួយរបស់អង្គការសហប្រជាជាតិដែរដែលមានតួនាទីក្នុងការអីក្នុងការគ្រប់គ្រងលើប្រទេសទាំងឡាយដែលជាអតីតអាណានិគមរបស់ប្រទេសអ៊ីតាលីរបស់អាល្លឺម៉ង់របស់ជប៉ុនណាអញ្ចឹងគេនិយាយតាំងពីក្រោយសង្គ្រាមលោកទី2មកម្ល៉េះណាអញ្ចឹងគឺជាក្រុមប្រឹក្សាមួយដែលមានការបង្ហាញអំពីការគ្រប់គ្រងទៅលើដែនដីអាណានិគមណាទី3យើងនិយាយអំពីអីគេតុលាការអន្តរជាតិដែរណាអញ្ចឹងតុលាការអន្តរជាតិគឺជាស្ថាប័នដ៏ធំមួយរបស់អង្គការមួយនឹងដែរដែលមានគេហៅថាប្រវត្តិបង្កើតតាំងពីឆ្នាំណាប្រវត្តិបង្កើតតាំងពីឆ្នាំ1919មកម្ល៉េះនៅក្នុងសម័យនៃការបង្កើតអង្គការសង្គមប្រជាជាតិហើយម្ដងអង្គការមួយហ្នឹងក៏គេនៅតែប្រើដែរគឺតុលាការអន្តរជាតិនៅតែប្រើដែរគឺនៅទីក្រុងឡាអេណោះណាគឺប្រទេសហូឡង់ហ្នឹងអញ្ចឹងតតជាមួយតុលាការអន្តរជាតិគឺមានចៅក្រមប្រមាណអ្នកគឺមានចៅក្រមចំនួន15អ្នកមានអាណត្តិស្មើនឹង9ឆ្នាំអញ្ចឹងចៅក្រមម្នាក់ម្នាក់គឺមានអាណត្តិនៅក្នុងអង្គការហ្នឹងគឺមានអាណត្តិរហូត19ឆ្នាំដែលជ្រើសតាំងដោយមហាសន្និបាតចំនួន5អ្នកណាអញ្ចឹងក្នុងចំណោម15អ្នកហ្នឹងឯងគឺមហាសន្និបាតមានការមានសិទ្ធិជ្រើសរើសចំនួន5អ្នកតាមរយៈ3ឆ្នាំម្ដងណាអញ្ចឹង3ឆ្នាំម្ដងគឺមានការផ្លាស់ប្ដូរមនុស្ស5នាក់នៅក្នុងតុលាការអន្តរជាតិក្នុងដងចៅក្រមហ្នឹងហើយតុលាការនឹងឯងគឺមានទស្សនៈការនៅណាគឺស្ថានភាពនៅឯប្រទេសហូឡង់ទីក្រុងឡាអេណាអញ្ចឹងជាស្ថាប័នរបស់តុលាការអន្តរជាតិដែលជាស្ថាប័នធំមួយរបស់អង្គការសង្គមប្រជាជាតិដូចគ្នាយើងមើលទី4ទី4និយាយពីអីក្រមប្រឹក្សាសន្តិសុខដែលគូបានបញ្ចូលមកអញ្ចឹងណាអញ្ចឹងក្រមសន្តិសុខគឺជាស្ថាប័នធំមួយដែលយើងនិយាយអំពីថាបានតែការពារសិទ្ធិសន្តិសុខពិភពលោកនឹងឯងអញ្ចឹងមានសហមតិប្រមាណមិញ5ណា
ាចិនត្រៃនិង10ជាសមាជិកមិនអចិនត្រៃបាទយើងទៅមើលតទៅជាមួយនឹងនេះមួយទៀតនេះលេខាធិការដ្ឋានណាអញ្ចឹងលេខាធិការដ្ឋាននឹងឯងគឺជាស្ថាប័នមួយរបស់តុលាការរបស់អង្គការនឹងដែរហើយចុងក្រោយគឺនិយាយអំពីក្រមរក្សាសេដ្ឋកិច្ចនិងសង្គមអញ្ចឹងគឺ6នៅបងប្អូនឃើញមែនទេគឺមានចំនួន6ស្ថាប័នណាមានមហាសន្និបាតមានក្រុមសាភិបាលមានតុលាការអន្តរជាតិមានក្រុមសាសន្តិសុខមានអគ្គលេខាធិការដ្ឋាននិងមានក្រុមសាសេដ្ឋកិច្ចនិងសង្គមបាទអញ្ចឹងឥឡូវយើងទៅមើលលម្អិតមួយមួយបងប្អូនជាពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិវិញម្ដងតើតើស្ថាប័នមួយហ្នឹងមានអមតមានសិទ្ធិអំណាចបែបណាយើងទៅមើលការបកស្រាយរបស់អ្នកនេះគឺជាកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខពិភពលោកណារបស់អង្គការសហប្រជាជាតិអញ្ចឹងយើងទៅមើលតើអង្គការមួយហ្នឹងក្រុមប្រឹក្សាមួយហ្នឹងមានស្ថាប័នមានអំណាចយ៉ាងណាយើងទៅមើលការបកស្រាយបន្តិចដែលនិយាយពីអង្គការសហប្រជាជាតិដែលនិយាយពីស្ថាប័នធំមួយគឺស្ថាប័នក្រុមប្រឹក្សាសន្តិសុខបាទនេះណាអញ្ចឹងបើយើងមើលតទៅជាមួយនឹងក្រុមប្រឹក្សាសន្តិសុខមុនឆ្នាំ1993ក៏ដូចជាមុនបច្ចុប្បន្ននឹងហើយគឺមានសមាជិកប្រមាណមានសមាជិកត្រឹមតែ11ទេណាសមាជិក11ទេអញ្ចឹងខុសពីបច្ចុប្បន្នដែលមាន15ណាអញ្ចឹងថ្ងៃ11នឹង11ប្រទេសនេះគឺគិតធម្មតាគិតធំថ្ងៃទី1ខែមករាឆ្នាំ1966នេះអញ្ចឹងមុន66នឹងហើយគឺមានសមាជិកចំនួន11ប្រទេសដល់ពេលក្រោយមកឆ្នាំ88មកក៏មានការផ្លាស់ប្ដូរកើនឡើងដល់15ប្រទេសដែល5ប្រទេសជាសមាជិកអចិន្ត្រៃយ៍ណាអញ្ចឹងសមាជិកអចិន្ត្រៃយ៍មកទៅជាសមាជិកដែលមិនមានការផ្លាស់ប្ដូរទេហៅថាជាសមាជិកអចិន្ត្រៃយ៍ហើយអញ្ចឹងដែលមានសមាជិក15ហ្នឹងគឺប្រទេស15ប្រទេស5ប្រទេសជាសមាជិកអចិន្ត្រៃយ៍5ប្រទេស10ប្រទេសទៀតជាសមាជិកដែលមានការបោះឆ្នោតរៀងរាល់2ឆ្នាំម្ដងណានេះសមាជិកអចិន្ត្រៃយ៍មានអីខ្លះមានសហរដ្ឋអាមេរិកមានចក្រភពអង់គ្លេសមានសហព័ន្ធរុស្ស៊ីមានបារាំងនិងមានចិនជាសមាជិករបស់ក្រុមប្រឹក្សាសន្តិសុខហើយ10ប្រទេសទៀតជាសមាជិកមិនអចិន្ត្រៃយ៍ទេជាសមាជិកដែលជ្រើសតាំងពីការបោះឆ្នោតណាទាំងអស់គ្នាដឹងហើយអញ្ចឹងបោះឆ្នោតរៀងរាល់មួយឆ្នាំម្ដងដូចបោះឆ្នោតរៀងរាល់2ឆ្នាំម្ដងក្នុងការជ្រើសរើសក្រុមប្រឹក្សាសន្តិសុខដែលជាសមាជិកមិនអចិន្ត្រៃយ៍នេះមួយទៀតអញ្ចឹងបើយើងនិយាយពីសមត្ថកិច្ចរបស់អង្គការសង្គមរបស់ក្រុមប្រឹក្សាសន្តិសុខក្រុមប្រឹក្សាសន្តិសុខវិញគឺមានទួនាទីខ្លាំងមែនទែនក្នុងការពង្រឹងនៅទួនការពង្រឹងនៅសន្តិភាពពិភពលោកពិសេសគឺមានសិទ្ធិក្នុងការអនុវត្តប្រធានការ2យ៉ាងទី1គឺប្រធានការឯកេប្រធានការតនកម្មដោយមិនប្រើកម្លាំងគឺពិភាក្សាតាមផ្លូវទូតណាអញ្ចឹងទៅតជាមួយប្រទេសណាមួយដែលមានគេថាបញ្ហាដែលបង្កអសន្តិសុខដល់សង្គមអញ្ចឹងនៅពេលនោះក្រមសាស្ត្រហ្នឹងគឺធ្វើការចរចាតាមរយៈការទូតសិននិងដាក់តនកម្មសេដ្ឋកិច្ចដល់ពេលទី2គឺប្រើកម្លាំងនេះប្រើកម្លាំងតបតនកម្មដែលប្រើកម្លាំងអញ្ចឹងប្រើកម្លាំងមុខឃៀវណាកងតបមុខឃៀវនាវាចម្បាំងគឺក៏តាមផ្លូវអាកាសនឹងឯងដើម្បីធ្វើការឲ្យប្រទេសមួយហ្នឹងទទួលយកការអន្តរាគមក៏ដូចជារក្សាឲ្យមានសន្តិសុខឡើងវិញកុំឲ្យពិភពលោកមានការជ្រួលច្របល់នេះគឺជាសមត្ថកិច្ចក្នុងការដឹកនាំការងាររបស់ក្រុមប្រឹក្សាសន្តិសុខណាអញ្ចឹងសមាជិកទាំង15នឹងឯងជាអ្នកដែលមើលការកត់ត្រាទៅលើសន្តិសុខពិភពលោកហើយបាទអញ្ចឹងទៅមើលបន្តទៀតតទៅជាមួយនឹងអគ្គលេខាធិការដ្ឋានណាអញ្ចឹងយើងបានដឹងអញ្ចឹងអគ្គលេខាធិការដ្ឋានស្ដៅលើអីស្ដៅទៅលើមនុស្សដែលមានតួនាទីក្នុងការដឹកនាំអង្គការសហប្រជាជាតិដែលមានអាណត្តិបាទអរគុណអញ្ចឹងនេះគឺជារដ្ឋគេជាគេថាជាប្រមុខណោះជាប្រមុខជាមានអំណាចរបស់អង្គការសហប្រជាជាតិដែលជាអ្នកដែលចុងក្រោយគេហើយណាជាលោកកតរេសណាអញ្ចឹងគាត់គឺជាអ្នកដែលដឹកនាំអង្គការសហប្រជាជាតិរបស់បច្ចុប្បន្ននឹងឯងបន្តពីមានអំណាចមុនតទៀតណាអញ្ចឹងយើងទៅមើលតើអគ្គលេខាធិការដ្ឋានរបស់បច្ចុប្បន្ននឹងឯងមានឈ្មោះអីខ្លះមានចំណុចអីខ្លះយើងទៅមើលការបកស្រាយបន្ថែមបន្តិចនិយាយអំពីអាណត្តិក៏ដូចជាគេថាសមត្ថកិច្ចរបស់មានដំណំឬក៏អគ្គលេខាធិការដ្ឋានរបស់អង្គការសហប្រជាជាតិណា
នឹងឃើញអត់អញ្ចឹងនៅពេលដែលមានការជ្រើសតាំងណាមួយអញ្ចឹងតើតតជាមួយនឹងអនាគតរបស់គេថាក្រុមឧស្សាហ៍មួយហ្នឹងគឺក៏អគ្គលេខាធិការថាហ្នឹងគឺមានអនាគតត្រឹមតែ5ឆ្នាំទេណាក្រុមមួយឆ្នាំណាអញ្ចឹងតើតតជាមួយនឹងមានដំណងមួយចំនួនគឺមានអនាគត5ឆ្នាំនោះគឺឱកាសដំណងរបស់អង្គការមួយហ្នឹងហើយបើយើងនិយាយពីអនាគតវិញគឺក្រោយពីរៀបចំហើយគឺមានការបោះឆ្នោតហើយណាអញ្ចឹងគឺការបោះឆ្នោតពីអីពីមហាសន្និបាតអញ្ចឹងមហាសន្និបាតធ្វើការសម្រេចចិត្តថាតើអ្នកណាដែលមានសិទ្ធិក្នុងការឡើងទៅជាអគ្គលេខាធិការឋានរបស់អង្គការសហប្រជាជាតិណាហើយបច្ចុប្បន្នគឺមានប្រមាណនេះហើយមាន19អ្នកទៅហើយណានេះឃើញទេអញ្ចឹងតំបងគេឈ្មោះអីតំបងគេគឺឈ្មោះ Trioli នេះ Trio Hardenley ហ្នឹងគឺជា Trioli ណាគេហៅ Trioli អញ្ចឹងជាជនជាតិ Norway ដែលបានកាន់អំណាចនៅក្នុងអគ្គលេខាធិការហ្នឹងឯងពីឆ្នាំ1946ដល់ឆ្នាំ1952ណាបន្តទៅគឺលោកដាក់ Hammersul នេះចឹងដាក់ Hammersul ហ្នឹងឯងជាអគ្គលេខាធិការដែរដែលគាត់មានជាជនជាតិ Swedish ដែលបានកាន់អំណាចតាំងពីឆ្នាំ1953ដល់ឆ្នាំ1961នេះជាលោកដាក់ Hammersul បន្តមកលោកដាក់ Hammersul នោះគឺលោក Uthan នេះចឹង Uthan គឺជាជនជាតិអាស៊ីដំបូងគេដែលបានកាន់កាប់ទឹកកាន់កាប់ជាអគ្គលេខាធិការណាចឹងគាត់គឺជាជនជាតិអីជនជាតិភូមាដែលបានដឹកនាំប្រទេសដឹកនាំអង្គការហ្នឹងរយៈពេល2ឆ្នាំពីឆ្នាំ1961ដល់ឆ្នាំ1971បន្តមកទៀតគឺលោក Wilhelm នេះលោក Wilhelm អីគឺជាមេដឹកនាំរបស់អង្គការសហជីពដែរដែលបានកាន់អំណាចជាពីឆ្នាំ72ដល់ឆ្នាំ81ដែលមានគាត់គឺជាជនជាតិអីគេគាត់គឺជាជនជាតិអូទ្រីសណាដល់ពេលទី5ទី5គឺលោកអីគេលោក Pere Cudula នេះចឹងលោក Pere Cudula នឹងអាចក៏ជាជនជាតិ Peru ដែលមានតួនាទីក្នុងការដឹកនាំអគ្គលេខាធិការនឹងឯងគឺចាប់ពីឆ្នាំ1982ដល់ឆ្នាំ1991ដល់ពេលចាប់ពីដឺគូឡាមកគឺលោកប៊ូត្រូសកាលីនេះណាអញ្ចឹងប៊ូត្រូសកាលីនឹងឯងជនជាតិអេស៊ីបដែលបានដឹកនាំអង្គការសហប្រជាជាតិនៅក្នុងនាមជាអគ្គលេខាធិការហ្នឹងពីឆ្នាំ1992ដល់ឆ្នាំ96ហើយដល់ពេលបន្តពីលោកប៊ូត្រូសកាលីមកគឺលោកណាគឺលោកកូហ្វីអាណាន់ជនជាតិហ្គាណាណាជាស្បែកខ្មៅដំបូងគេដែលបានកាន់កាប់ជាអគ្គលេខាធិការឋានពីឆ្នាំ1997ដល់ឆ្នាំ2006ណាអញ្ចឹងជាលោកកូហ្វីអាណាន់ដល់ពេលទី8ណាគេគឺលោកបានគីមូនជនជាតិកូរ៉េដែលជាជនជាតិអាស៊ីទី2ណាអញ្ចឹងអាស៊ីទី2ដែលបានផ្លាយទៅជាមេដឹកនាំរបស់អគ្គលេខាធិការឋានរបស់អង្គការសហប្រជាជាតិគឺលោកកូហ្វីអាណាន់បន្ទាប់ពីលោកអ៊ូថានដល់ពេលចុងក្រោយបច្ចុប្បន្ននឹងឯងណាគេគឺលោកអាន់តូនីញ៉ូហ្គតរ៉េសនេះណាអញ្ចឹងអាន់តូនីញ៉ូហ្គតរ៉េសនឹងឯងគឺជាមេដឹកនាំរបស់អគ្គលេខាធិការឋានរបស់អង្គការសហប្រជាជាតិដែលបានកាន់ពីឆ្នាំ2000ណាមក2017ហើយដល់បច្ចុប្បន្ននឹងឯងអញ្ចឹង2023ណាចឹងគាត់បានកាន់អំណាចយូរដែរហើយតែគាត់ជាជនជាតិប៉ូទីហ្គាល់ណាអញ្ចឹងតតជាមួយនឹងនេះគឺជាការបង្ហាញអំពីមេដឹកនាំរបស់អគ្គលេខាធិការដ្ឋានដែលជាអគ្គលេខាធិការដឹកនាំអង្គការសហប្រជាជាតិតាំងពីឆ្នាំ1945រហូតដល់ឆ្នាំ2023បច្ចុប្បន្ននឹងឯងណាអញ្ចឹងតតជាមួយនឹងការបង្ហាញរបស់គ្រូមានប៉ុណ្ណឹងតតជាមួយនឹងអគ្គលេខាធិការដ្ឋានអញ្ចឹងយើងទៅមើលមួយទៀតនិយាយអំពីក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិនេះណាគេហៅថាESCOS នេះណាអញ្ចឹង ECOSOL គឺជាគេហៅថាក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គម ECOSOC ណាអញ្ចឹងយើងទៅមើលតទៅជាមួយនឹងថាតើស្ថាប័នមួយនឹងមានទុនទីយ៉ាងមួយខ្លះមានសមាជិកបែបណាខ្លះយើងទៅមើលការបកស្រាយបន្តិចបាទនេះណាអញ្ចឹងតទៅជាមួយនឹងសមាជិកនៃអង្គការដំបកអង្គការថាជាសមាជិកនៃក្រុមប្រឹក្សាមួយនឹងគឺមានរហូតដល់ប្រមាណប្រទេសមានរហូតដល់54ប្រទេសចឹងប្រទេសជាសមាជិករបស់ក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមនឹងឯងមាន54ប្រទេសដែលបើកសម័យប្រជុំរៀងរាល់2ឆ្នាំម្ដងណាអញ្ចឹង2ឆ្នាំម្ដងមានការប្រជុំហើយអញ្ចឹង2សំដៅមួយឆ្នាំម្ដងមានការប្រជុំ2ដងណា
អញ្ចឹងមិញមួយឆ្នាំគឺប្រជុំពីរដងដើម្បីដោះស្រាយបញ្ហាគេបញ្ហាសេដ្ឋកិច្ចនេះណាបញ្ហាសេដ្ឋកិច្ចបញ្ហាជំនួយទៅលើប្រទេសតតៃលោកអញ្ចឹងនៅពេលដែលមានកិច្ចប្រជុំហ្នឹងគឺប្រជុំទៅលើរឿងហ្នឹងគឺសេដ្ឋកិច្ចនិងជំនួយហ្នឹងឯងហើយមួយទៀតគឺលើកស្ទួយកម្រិតជីវភាពប្រជាជនជំរុញឲ្យមានការអភិវឌ្ឍពិភពលោកនេះគឺជាសមត្ថកិច្ចរបស់អង្គការក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមហើយមួយទៀតគឺគេមានទូទិញក្នុងការឃ្លាំមើលណាឃ្លាំមើលសិទ្ធិមនុស្សអញ្ចឹងតទៅជាមួយនឹងក្រុមប្រឹក្សាមួយហ្នឹងគឺមានទូទិញច្រើនមែនទែនក្នុងការឃ្លាំមើលផងចូលកម្រិតជីវភាពប្រជាជនផងនិងជាពីសេដ្ឋកិច្ចនិងជំនួយផងហើយយើងនិយាយពីអង្គការចំណុះវិញនេះខ្លះមានតាំងពីអង្គការឯគេ ILO អង្គការ World Food Program អង្គការ MS ជាសមាជិកនៃក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមនឹងឯងណាបាទអញ្ចឹងយើងបន្តទៅមើលមួយទៀតតទៅជាមួយនឹងឯងតទៅជាមួយនឹងគេហៅថាសំណួរពង្រឹងប្រតិហើយយើងបានបញ្ចប់ហើយតទៅជាមួយនឹងការបង្ហាញអំពីស្ថាប័នរបស់អង្គការសហជីពយើងបានបង្ហាញអស់ហើយ6ទាំងណាឥឡូវយើងមកមើលសំណួរដែលគូបានសួរសំណួរទី1តើស្ថាប័នណាមួយមិនមែនជាស្ថាប័នរបស់អង្គការសហប្រជាជាតិយើងមានចំនួន4ចម្លើយចម្លើយទី1អគ្គលេខាធិការដ្ឋានចម្លើយទី2ក្រុមប្រឹក្សាសន្តិសុខចម្លើយទី3ក្រុមប្រឹក្សាក្រុមការពារសិទ្ធិកុមារចម្លើយទី4គឺក្រុមប្រឹក្សាពិបាលតើចម្លើយមួយណាដែលមិនមែនជាសមាជិកនៃស្ថាប័នរបស់អង្គការសហប្រជាជាតិអញ្ចឹងយើងទៅមើលចម្លើយមកណាចម្លើយត្រឹមត្រូវគឺចម្លើយអីចម្លើយទី3ណាចម្លើយគោអញ្ចឹងក្រុមប្រឹក្សាការពារសិទ្ធិកុមារមិនមែនជាសមាជិកឬក៏មិនមែនជាស្ថាប័នដ៏ធំមួយរបស់អង្គការសហប្រជាជាតិណាជាទៅមើលសំណួរទី2នេះណាតើអគ្គលេខាធិការដ្ឋាននៃអង្គការសហប្រជាជាតិសប្តាហ៍មានចំនួនប្រមាណរូបហើយបងប្អូនណាអញ្ចឹងយើងមានចម្លើយឲ្យជ្រើសរើសដល់គ្នាអញ្ចឹងមានចម្លើយក9រូបចម្លើយខ8រូបចម្លើយក6រូបចម្លើយខគឺ10រូបអញ្ចឹងទាំងអស់ហ្នឹងយើងអាចមើលមើលថាតើចំនួន10រូបហ្នឹងចំនួន9រូប8រូប6រូបហ្នឹង10រូបហ្នឹងតើមានណាខ្លះឬក៏ចម្លើយណាមួយដែលត្រឹមត្រូវអញ្ចឹងយើងទៅមើលចម្លើយដែលត្រឹមត្រូវតែម្ដងតើមួយណាត្រូវចម្លើយត្រឹមត្រូវគឺ9រូបចម្លើយនេះណាអញ្ចឹងតាក់តងជាមួយនឹងចម្លើយមួយហ្នឹងគឺចម្លើយត្រឹមត្រូវហើយគឺបច្ចុប្បន្នគឺមាន9រូបមានអីណាគេខ្លះមានតាំងពីលោកត្រីលីលោកបូទូកាលីលោកដាក់ហាម៉ាសូលោកឧថានលោកបុកកូវៀណាន់ណាបានទីមុនតាជាមេដឹកនាំបន្តបច្ចុប្បន្នគឺឈ្មោះអីបច្ចុប្បន្នឈ្មោះថាលោកអង់ទីយ៉ូកូត្រេសណាអញ្ចឹងយើងទៅមើលសំណួរទី3តើអគ្គលេខាធិការអង្គការសហប្រជាជាតិបច្ចុប្បន្នមានឈ្មោះអ្វីណាចម្លើយរបស់យើងមានកដល់កដល់កណាអញ្ចឹងកគឺត្រីលីចម្លើយខគឺកូវៀណាន់ចម្លើយកគឺអង់ទីយ៉ូកូត្រេសចម្លើយខគឺលោកឧថានតើតើចម្លើយណាមួយត្រឹមត្រូវទៅលើសំណួរទី3នេះបាទនេះណាអញ្ចឹងចម្លើយត្រឹមត្រូវមួយណាគឺនេះមួយនេះណាអញ្ចឹងតតជាមួយនឹងអង្គការសហវិជាតិបច្ចុប្បន្នហ្នឹងឯងគឺអគ្គលេខាធិការមានឈ្មោះថាអាន់តូនីយ៉ូហ្គូទ្រេសអញ្ចឹងសម្រាប់ការប្រជុំអាស៊ាននេះមុនក៏មកដល់កម្ពុជាដែរណាអញ្ចឹងតតជាមួយសំណួររបស់យើងមានប៉ុណ្ណឹងបើសិនជាមានចំណុចអាចសួរបានណាបងប្អូនអញ្ចឹងតតជាមួយនឹងសំណួរចម្លើយអីអាចខមមិនខាងក្រោមវីដេអូបានណាបើសិនជាមានចម្ងល់អញ្ចឹងតតជាមួយនឹងខ្លឹមសារមេរៀនប្រទេសDP មានតាមប៉ុណ្ណាអង្គការសហប្រជាជាតិត្រូវបានបញ្ចប់ប៉ុណ្ណឹងបើសិនជាមានចម្ងល់អាចខមមិនខាងក្រោមវីដេអូបានអញ្ចឹងចុងក្រោយគ្រូសូមអរគុណច្រើនសូមជម្រាបលា